បាទជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរ and thank you very much for your donation we can successfully get enough amount of alcohol and thank you very much and we always do the best to give quality care for patients Cambodian patients and if your child has tumor in the stomach or neckPlease come to our hospital. We always welcome you and help you as much as we can. បាទអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលរួមជាមួយនឹងគម្រោងរបស់មន្ទីរពេទ្យបេះដូងជប៉ុននៅខាងឧដុង្គតាមរយៈគម្រោងអកលយើងត្រូវការអកលដើម្បីសម្រាប់នៅរោងនៅក្នុងបរិវេណមន្ទីរពេទ្យហើយមកដល់ពេលនេះគឺយើងទទួលបានអកលគ្រប់គ្រាន់ហើយយើងពិតជាត្រាំអរគុណយ៉ាងជ្រាលជ្រៅហើយសង្ឃឹមថាសម្រាប់បងប្អូនជាប្រតទាំងអស់ជាពិសេសកូនលោកអ្នកដែលមានជំងឺបញ្ហាមហារីកពោះឬក៏លោកអ្នកដែលមានបញ្ហាដុំពោកកុមារដែលមានដុំពោកសូមលោកអ្នកមកទទួលការព្យាបាលនៅមន្ទីរពេទ្យឧដុង្គមន្ទីរពេទ្យជប៉ុនឧដុង្គដែលឥតគិតថ្លៃហើយយើងនឹងយកចិត្តទុកដាក់ព្យាបាលលោកអ្នកដោយយកចិត្តទុកដាក់ប្រកបដោយគុណភាពមែនតើទៅហើយយើងពិតជារីករាយមែនទែនចំពោះគម្រោងរៃអង្គាស2ដុល្លារចុច5កាក់ឬក៏យើងនិយាយថា10000រៀលខាងហ្នឹងហើយខាងហ្នឹងសប្បាយចិត្តទេពេលទទួលបានគ្រប់គ្រាន់ Are you happy when you got enough? Oh yes. Yes, we are really appreciate and very grateful for the kind heart and warm heart for us. ហើយយើងក៏ចង់និយាយថាពួកយើងក្រុមការងារទាំងអស់នៅក្នុងមន្ទីរពេទ្យបេះដូងជប៉ុនឧដុង្គគឺសប្បាយរីករាយមែនទែនហើយជាពិសេសនឹងគឺថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋដែលចូលរួមនៅខ្លះទៅក៏ចូលរួមទាំងអកលនៅខ្លះទៅគាត់បរិច្ចាគជាថវិកាខណ្ណហើយខណ្ណអាចនិយាយខ្មែរបាននិយាយខ្មែរមួយគឺអាចនិយាយខ្មែរថាអរគុណបានទេខណ្ណអរគុណច្រើនបាទហើយចំពោះបងប្អូនប្រជាពលរដ្ឋដែលគាត់ចង់ចូលរួមបរិច្ចាគខាងមន្ទីរពេទ្យយើងមានគម្រោងរៃអង្គាសថវិកាមួយទៀតគេហៅថាdigital fundraising នៃការរៃអង្គាសថវិកាតាមរយៈបណ្ដាញអ៊ីនធឺណិតក្នុងសង្គមដោយលោកអ្នកអាចចូលរួមជាមួយមន្ទីរពេទ្យបេះដូងជប៉ុននៅដងបានដោយលោកអ្នកអាចចូលរួមជាប្រចាំខែមួយខែគឺ10000រៀលបាទមួយខែ10000រៀលនេះមិនមែនជាគម្រោងដែលយកមកទិញអកលទេក៏មិនតែជាគម្រោងមួយដើម្បីចូលរួមសកម្មភាពការព្យាបាលកុមារនៅក្នុងមន្ទីរពេទ្យបេះដូងជប៉ុនហើយនឹងសម្រាប់មន្ទីរសម្រាប់ការធ្វើមន្ទីរសុខភាពចល័តនៅតាមបណ្ដាខេត្តហើយសម្រាប់គម្រោងនេះលោកអ្នកអាចចូលរួមបានដោយសេរីហើយនឹងអាចចូលរួមបានជារៀងរាល់ថ្ងៃបាទនៅវីដេអូបន្ទាប់យើងនឹងបញ្ជាក់ជូននឹងថាតើហេតុអីបានជាលោកអ្នកអាចចូលរួមចំណែកឬក៏ត្រូវចូលរួមចំណែកជាមួយនឹងគម្រោងដែលយើងឲ្យឈ្មោះថា10000រៀលនៅក្នុងមួយខែហើយយើងនឹងបញ្ជាក់ថាពេលនេះយើងទាំងពីរអ្នកដែលខ្ញុំជា ceremony ដែលជាអ្នកគ្រប់គ្រងផ្នែកប្រព័ន្ធសុខសាយខាងហ្នឹងជាមន្ត្រីតំណាងសាធារណៈនៃមន្ទីរពេទ្យបេះដូងជប៉ុនឧដុង្គនិងជំនួសមុខឲ្យក្រុមការងារទាំងអស់នៃមន្ទីរពេទ្យបេះដូងជប៉ុននៅទាំងនៅការិយាល័យទីក្រុងភ្នំពេញនិងការិយាល័យនៅឧដុង្គយើងសូមអរគុណច្រើនមកសូមជម្រាបលា